សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃមិននឹកស្មានថាក្រុមហ៊ុនយន្តហោះ Lion Air ដែលធ្លាក់ចូលនៅក្នុងសមុទ្រមានប្រវត្តិគួរឲ្យខ្លាចបែបនេះសោះបាទគឺប្រវត្តិអ្វីទៅយើងទៅតាមដានទាំងអស់គ្នាយន្តហោះដឹកអ្នកដំណើរឥណ្ឌូនេស៊ីរបស់ក្រុមហ៊ុន Lion Air Group ប្រភេទ Beijing 737ជើងហោះហើរលេខ JT 610ដែលមានផ្ទុកអ្នកដំណើរចំនួន189បានធ្លាក់ចូលទៅក្នុងសមុទ្របន្ទាប់ពីបានហោះចេញពីរដ្ឋធានីយ៉ាតាឆ្ពោះទៅកាន់ទីក្រុងប៉ាំងកាល់ភីណាំងនៃកោះប៉ាំងកាអៃឡែនបានត្រឹមតែរយៈពេល13នាទីតែប៉ុណ្ណោះរហូតមកដល់ពេលនេះមិនទាន់មានអ្នកដំណើរណាម្នាក់ត្រូវបានគេរកឃើញថារស់រានជីវិតនៅឡើយទេគឺមានតែសាកសពចំនួន22នាក់ហើយព័ត៌មាននេះបានធ្វើឲ្យក្រុមគ្រួសាររបស់អ្នកដំណើរគឺមានការភិតភ័យតក់ស្លុតនិងនាំគ្នាត្រហូរយំជាខ្លាំងក្រោយមានរឿងហេតុដ៏អាក្រក់ពីការធ្លាក់យន្តហោះរបស់ក្រុមហ៊ុន Lion Airនោះក៏មានរឿងរ៉ាវជាច្រើនដែលគ្រប់គ្នាមិននឹកស្មានដល់ថាប្រវត្តិរបស់ក្រុមហ៊ុន Lion Air Group គួរឲ្យខ្លាចបែបនេះសោះឥឡូវនេះយើងមកមើលប្រវត្តិខ្លះៗរបស់ក្រុមហ៊ុន Lion Air ធ្វើឲ្យអ្នកដំណើរខ្លាចរអានៅក្នុងឆ្នាំ2013យន្តហោះមួយគ្លឿមួយគ្រឿងរបស់ក្រុមហ៊ុន Lion Air ផ្ទុកមនុស្ស108នាក់បានរអិលកង់ចេញពីផ្លូវរត់ធ្លាក់ចូលទៅក្នុងសមុទ្រនៅលើកោះបាលីធ្វើឲ្យយន្តហោះដាច់ជាពីរកំណត់ប៉ុន្តែសំណាងគ្មានអ្នកណាម្នាក់ស្លាប់នៅក្នុងឆ្នាំ2014យន្តហោះមួយរបស់ Lion Air បានរត់ធ្លាក់បណ្ដាផ្លូវធ្វើឲ្យផ្លូវស្លាប់មនុស្សយ៉ាងតិច32នាក់នឹងរបួស61នាក់ដោយសារអាកាសធាតុអាក្រក់នៅក្នុងខេត្ត Central Java នៅក្នុងឆ្នាំ2016ខែឧសភាយន្តហោះ Lion Air ពីរគ្រឿងបានប៉ះគ្នាជាមួយនឹងប្រលានហេតថានៃរដ្ឋធានីសកាតាចំពោះនៅក្នុងឆ្នាំ2017យន្តហោះប្រភេទ Beijing មួយគ្រឿងរបស់ក្រុមហ៊ុន Lion Air គឺបានបើកប៉ះជាមួយនឹងយន្តហោះ Wing Air ខណៈពេលដែលចុះចតនៅអវកាសយានដ្ឋាន Kuala Lumpur នៅលើកោះ Sumatra ប្រទេសឥណ្ឌូនេស៊ីប៉ុន្តែជាសំណាងល្អមិនមានអ្នកដំណើរណាម្នាក់បានរងរបួសទេនឹងនៅឆ្នាំ2018ថ្ងៃទី29ខែតុលាឆ្នាំនេះថ្មីៗនេះគឺមានចំនួនអ្នកស្លាប់ទៅដល់189នាក់ដោយសារធ្លាក់ចូលសមុទ្រជ្វាតែមិនទាន់ដឹងមូលហេតុនៅឡើយទេបើនិយាយពីគេឈ្មោះវិញក្រុមហ៊ុនអវកាស Lion Air ធ្លាប់ត្រូវបានអឺរ៉ុបចុះក្នុងដោយសារតែបញ្ហាសុវត្ថិភាពរហូតតទៅឆ្នាំ2016កន្លងទៅនេះទើបអឺរ៉ុបបានដកបញ្ជីខ្មៅវិញបន្ទាប់ពីក្រុមហ៊ុនបានធ្វើការកែលម្អផ្នែកសុវត្ថិភាពរបស់ខ្លួនចំណែកយន្តហោះ Boeing 777នេះគឺជាប្រភេទយន្តហោះដែលទើបនឹងតេញថ្មីហើយទើបតែដាក់ឲ្យដំណើរការក្នុងរយៈពេលខ្លីប៉ុណ្ណោះពលគឺចាប់ផ្ដើមនៅថ្ងៃទី15ខែសីហាឆ្នាំ2018នេះវាគឺជាយន្តហោះសម្រាប់ការធ្វើដំណើរក្នុងរយៈពេលចម្ងាយខ្លីនិងក្នុងតម្លៃទាបបើធៀបទៅនឹងក្រុមហ៊ុនផ្សេងទៀតនៅក្នុងប្រទេសឥណ្ឌូនេស៊ីឯប្រទេសអូស្ត្រាលីបានចេញសេចក្តីណែនាំបន្ទាន់មួយឲ្យមន្ត្រីនិងបុគ្គលិករដ្ឋាភិបាលទាំងអស់មិនគួរជិះយន្តហោះណាមួយរបស់ក្រុមហ៊ុនអវកាស Lion Air នោះទេ
បន្ទាប់ពីជួបឧបតវរហេតុក៏ក្រៅពិភពលោកនេះនេះបើតាមការចេញផ្សាយរបស់សារព័ត៌មានឥណ្ឌូនេស៊ី The Jakarta Post កាលពីថ្ងៃទី29ខែតុលាម្សិលមិញនេះក្រុមហ៊ុនអាកាសចរនេះបានបង្កើតឡើងតាំងពីឆ្នាំ1999តាមការកត់ត្រាយ៉ាងតិចជួបឧបតវរហេតុទាំងតូចទាំងធំចំនួន12ដងគិតចាប់តាំងពីឆ្នាំ2002មកដល់ទល់បច្ចុប្បន្នភ្លាមៗក្រោយគ្រោះអកុសលនេះតំណាងក្រុមហ៊ុន Lion Air បាននិយាយថាក្រុមហ៊ុនពិតជាខ្វល់ខ្វាយខ្លាំងណាស់អំពីគ្រោះថ្នាក់យន្តហោះធ្លាក់ចូលទៅក្នុងទឹកសមុទ្រជម្រៅ30ទៅ40ម៉ែត្រនេះក្រៅពីនេះក្រុមហ៊ុននឹងធ្វើការជាមួយនឹងភ្នាក់ងារនឹងដៃគូពាក់ព័ន្ធឆាប់ឆាប់ដើម្បីឆ្លើយតបនឹងគ្រោះអកុសលនេះតក្កិននឹងបញ្ហានេះខាងក្រុមហ៊ុនក៏បានសម្ដែងនឹងការងើយឆ្ងល់ជាខ្លាំងអំពីមូលហេតុនៅពីក្រោយការធ្លាក់យន្តហោះនេះដែរជាស្ដែងនាយកប្រតិបត្តិក្រុមហ៊ុនអវកាសបានសំទោសក្រុមហ៊ុនអាកាសចរ Lion Air បាននិយាយថាខាងក្រុមហ៊ុនពិតជាមិនយល់សោះថាហេតុអ្វីបានជាយន្តហោះធ្លាក់បានបើយន្តហោះនឹងវាទៅតែថ្មីថ្មីហើយទៅនឹងដាក់ឲ្យដំណើរការទៀតអ្វីដែលគេសន្និដ្ឋានដំបូងគឺជាបច្ចេកទេសចំណាយឯអ្នកវិភាគមួយចំនួនអាចជាភេវរកម្មបំផ្ទុះក្របបែកទោះជាតម្រុយណាមួយបាននិយាយពីសោតនេតកម្មធ្លាក់យន្តហោះអាក្រក់អាក្រក់បំផុតនៅក្នុងប្រវត្តិសាស្ត្រប្រទេសឥណ្ឌូនេស៊ីគឺមានចិត្ត10លើកតែយើងសូមលើកយកកំពូលគេទាំង3ទី1គឺនៅថ្ងៃទី26ខែកញ្ញាឆ្នាំ1997គឺបានស្លាប់មនុស្សច្រើនជាងគេបំផុតចំនួន234នាក់ដោយជនហោះប្រភេទ Airbus A300B4 របស់ក្រុមហ៊ុន Garuda Indonesia បានរត់ទៅបុកទួលនៅប្រលានមេដានខេត្ត North Sumatra នៅថ្ងៃទី28ធ្នូឆ្នាំ2014ស្លាប់មនុស្សចំនួន162នាក់ដោយជនហោះ Airbus A320 គឺបានធ្លាក់ចូលសមុទ្រដោយសារព្យុះនៅថ្ងៃទី24ខែតុលាឆ្នាំ2018ថ្មីថ្មីនេះគឺស្លាប់មនុស្សចំនួន189នាក់បានធ្លាក់ចូលសមុទ្រជ្វាដោយក្រុមហ៊ុន Lion Air បាទអត្ថបទនេះគឺរក្សាសិទ្ធិដោយក្រុមគេហទំព័រខ្មែរ global.com ផងដែរបាទពេលនេះគឺខ្ញុំបាទក៏សូមបញ្ចប់អត្ថបទដែលពាក់ព័ន្ធជាមួយនឹងការធ្លាក់យន្តហោះរបស់ឥណ្ឌូនេស៊ីដែលក្រុមហ៊ុននេះគឺមានប្រវត្តិមិនសូវល្អនោះទេគឺថ្មីថ្មីនេះគឺអូស្ត្រាលីបានបញ្ចេញសារមួយដើម្បីឲ្យបុគ្គលិកក៏ប្រជាជនអូស្ត្រាលីគឺដាច់ខាតកុំប្រើប្រាស់កុំជិះយន្តហោះប្រភេទ Lion Air ដែលរបស់ក្រុមហ៊ុន Lion Air នេះផងដែរបាទនេះគឺជាសកម្មភាពដ៏កក្រើកពិភពលោកមួយទៀតហើយដែលធ្វើឲ្យមនុស្សស្លាប់ប្រហែលជា100នាក់ជាងគឺបានធ្លាក់ចូលយន្តហោះ Lion Air គឺបានធ្លាក់ចូលទៅក្នុងសមុទ្រជម្រៅ30ទៅ40ម៉ែត្រឯណោះបាទពេលនេះសូមបញ្ចប់អត្ថបទមួយនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរប្រសិនបើជាមានព័ត៌មានថ្មីខ្ញុំបាទនឹងយកមកឲ្យប្រិយមិត្តបន្តតាមដានបន្តទៀតផងដែរបាទពេលនេះសូមអរគុណសូមជម្រាបលា